នេះអូសម្រស់បងប្អូននេះតែតែយើងអត់បានវាយថ្នាំគ្រើមអីទេយើងវាយប្រភេទថ្នាំលលងក្នុងភូមិកន្ត្រកបងប្អូននៅខាងខេត្តសៀមរាប 12គ្រាប់បងប្អូននេះហើយសក់សង់ខាងលើបងប្អូននេះឃើញស្លាប់ម៉ូតម៉ូតអ៊ីមិនអស់បងប្អូនយើងមកដល់កន្លែងកម្មវិធីហើយដល់កន្លែងកម្មវិធីហើយបងប្អូននេះកន្លែងកម្មវិធីមូសហើយមូសទៅស៊ីហើយយប់នេះបាទយើងជួបគ្នាជាមួយនឹងក្រុមតន្ត្រីសប្បាយសប្បាយគ្រប់រដូវកាលប៉ុណ្ណេះជាមួយនឹងខ្ញុំបាទ Mr. Rod ឬក៏ page គ្រប់ page របស់ Mr. Rod ក៏ដែរក៏ page ជួយ like ជួយ share ម្នាក់ផងឥឡូវយើងទស្សនាឈុតថ្មីបងប្អូនហ្នឹងហើយ OK ឈុតថ្មីអត់ដែលបានផុស OK យើងចូលរួមទស្សនាទាំងអស់គ្នាបងដែរនេះបងប្អូននេះយើងមើល ampli សិនទៅបងប្អូនយើងអត់បាញ់មើលគ្រឿងចាក់ទេដោយសារទី1គឺយើងធ្លាប់ upload វីដេអូច្រើនដងប៉ុន្តែយើងអត់ទាន់ upload តែប្រភេទធុងតន្ត្រីរបស់យើងបាទតន្ត្រីរបស់យើងក៏ដាក់អញ្ចឹងបរយហើយធុងក៏ខ្ញុំអត់ស្គាល់ឈ្មោះដែរទុកឲ្យបងប្អូនអ្នកប្រាប់ពីប្រភេទឈ្មោះធុងបាទហើយនេះប្រភេទ solo បងប្អូននេះប្រភេទ solo បងប្អូនទស្សនាមើលលេងលេងសិនទៅណាសម្រាប់ខ្ញុំគឺទុកឲ្យបងប្អូនអ្នកប្រាប់ពីប្រភេទធុងតាស្អាតមែនទែនប្រភេទធុងនេះហើយបងប្អូនណាដែលអត់ទាន់ស្ដាប់សលេងអាចស្ដាប់បានអឺតន្ត្រីយើងខ្ញុំក៏នៅក្នុងភូមិកន្ត្រកបងប្អូននៅខាងខេត្តសៀមរាប 12គ្រាប់បងប្អូននេះហើយសក់សង់ខាងលើបងប្អូននេះឃើញស្លាប់ម៉ូតម៉ូតអ៊ីមែនទែនដោយសារតែយប់ហើយបងប្អូននេះម៉ោង6ជាងហើយបងប្អូននេះទភាពមក6ជាងហើយនេះពេលធុងហើយយើងមើលផ្ទៃចេះទៅក្រោយបងប្អូននេះ ណាទៅទៅហើយ នេះរៀបចំបងប្អូននេះបងប្អូននេះពេល ampli យើងឲ្យមើលម្ដងហើយម្ដងទៀត ampli ធម្មតាធម្មតាដូចតែខ្ញុំដែរបងប្អូនគឺអត់មានអីទេគឺយើងគេហៅថាធីមតន្ត្រីយើងគឺមានតែប៉ុណ្្នឹងឯងហើយប្រភេទធុងនេះបងប្អូននេះគឺយើងមើលទៅសម្រស់ដោយសារតែភ្លៀងអញ្ចឹងក៏យើងអត់បានរ៉ៃរ៉ាប់អីទេបងប្អូនភ្លៀងប្រែកប្រក់ប្រែកប្រក់រឿងរហូតណាបាទក្នុងគឺគ្រឿងអង្គមរបស់យើងនៅក្នុងយើងមិនបាច់ទៅមើលទេយើងក្លឹបប្រឌិតទិដ្ឋភាពហើយ OK កុំភ្លេចជួយគ្រប់ត្រូលផងមកនេះបងប្អូននេះអូសម្រស់បងប្អូននេះតែតែយើងអត់បានវាយថ្នាំគ្រើមអីទេយើងវាយប្រភេទថ្នាំលលងហ្នឹងហើយយើងវាយប្រភេទថ្នាំលលង ជិះតាមមកជិះតាមរហូតថ្នាំលលង ឯនៅ2%ខត់អីក៏ 2% លឿងនៅ2%បែលហើយ ឡៅសាក់សលេងឡៅហើយសាក់សលេងឡៅហើយ ដាក់សលេងសាកឲ្យចិត្តចូលចិត្តក្នុងវីដេអូ